ទស្សនិកជនជាទីមេត្រីតារាសម្ដែងថៃល្បីឈ្មោះកញ្ញា Pancake បាន ប្រកាស តាម Instagram នាថ្ងៃទី 28 មិថុនាឆ្នាំ 2021 ថាឆ្លង COVID-19 ខណៈបច្ចុប្បន្នកំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យ មួយ កន្លែង នៅក្នុងប្រទេសថៃ តារាសម្ដែងថៃល្បីឈ្មោះកញ្ញា Pancake Khemanit Chamikon ដែលទស្សនិកជនខ្មែរតែងតែហៅថា Pancake នោះបានប្រកាសតាមបណ្ដាញសង្គម Instagram ផ្លឹកការរបស់ខ្លួនថានាងបានឆ្លងជំងឺ COVID-19 ខណៈបច្ចុប្បន្នកំពុងទទួលការព្យាបាលនៅមន្ទីរពេទ្យ មួយ កន្លែងនៅប្រទេសថៃ យោងតាមលិខិតប្រកាសព័ត៌មាន ដែលតារាសម្ដែង Pancake បានបង្ហោះនៅលើបណ្ដាញសង្គម Instagram នៅថ្ងៃទី 28 ខែមិថុនាឆ្នាំ 2021 បានណែនាំថាសមាជិកក្នុងគ្រួសាររបស់នាងត្រូវបានរកឃើញវិជ្ជមាន COVID-19 នៅថ្ងៃទី 26 ខែមិថុនាឆ្នាំ 2021 ហើយនៅពេលទទួលដំណឹងនេះភ្លាមៗនាងក៏ប្រញាប់ទៅពិនិត្យសុខភាពជាបន្តខណៈលទ្ធផលនៃការធ្វើសម្ណាក់បានបង្ហាញនៅថ្ងៃទី 27 ខែមិថុនាថានាងមានវិជ្ជមាន COVID-19 ផងដែរតារាស្រីរូបនេះបានបញ្ជាក់បន្ថែមថាបច្ចុប្បន្ននាងនិងសមាជិកគ្រួសារ កំពុងទទួលការព្យាបាលនៅមន្ទីរពេទ្យមួយកន្លែងក្នុងប្រទេសថៃបន្ថែមពីនេះតារាសម្ដែងល្បីនិងជាសិល្បករនីឯករាជ្យ Pancake ក៏បានបង្ហាញទីតាំងដែលខ្លួនធ្លាប់បានទៅផងដែរដើម្បីឲ្យអ្នកពាក់ព័ន្ធដែលមានការសង្ស័យនឹងមានអាការៈនានាទៅពិនិត្យសុខភាពក៏ដូចជាធ្វើសម្ណាក់